បាទគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនបាទថ្ងៃនេះមានវីដេអូប្លែកដើម្បីចែករំលែកទៅដល់បងប្អូនទស្សនាបាទហើយវីដេអូនេះគឺចង់និយាយឲ្យបងប្អូនដឹងអំពីការចិញ្ចឹមសត្វបាទថ្ងៃនេះគឺខ្ញុំបានមកដល់ខាងខេត្តព្រៃវែងនៅផ្ទះរបស់ខាងសាច់ញាតិខាងប្រពន្ធរបស់ខ្ញុំបាទហើយក៏បានឃើញថាគាត់ចិញ្ចឹមមាន់ចិញ្ចឹមទាល្អខ្លាំងមែនទែនហើយខ្ញុំក៏ឆ្លៀតថតវីដេអូបានឲ្យបងប្អូនបានទស្សនាឃើញថាការចិញ្ចឹមសត្វរបស់គាត់គឺគឺល្អខ្លាំងមែនទែនបាទគឺមាន់ដូចបងប្អូនឃើញក្នុងវីដេអូអញ្ចឹងគឺរាប់រយក្បាលហើយនឹងទាបាទពីទីធ្លាគឺស្អាតល្អមែនទែនគឺមានកំលែងដាក់កូនមាន់ហើយនឹងកូនទាហើយនឹងពួកពពូជមាន់ខ្មៅគឺច្រើនខ្លាំងមែនទែនបាទទីធ្លាគឺស្អាតធ្វើឲ្យមាន់ទាមិនមានជំងឺឆ្លងកាត់ទៅទេដោយបងឃើញក្នុងដោយបងប្អូនឃើញក្នុងវីដេអូអញ្ចឹងគឺក្នុងកសិកសិដ្ឋានរបស់គាត់ហ្នឹងគឺដាំដើមក្រូចដើមបន្លែដើម្បីវាជាការលុបបតិចរបស់ធ្វើឲ្យកន្លែងដល់មិនដល់ទាជ្រោកបាទឃើញថាមាន់ទារបស់គាត់គឺឃើញថាល្អខ្លាំងមែនទែនហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងទេដើម្បីចែករំលែកដល់បងប្អូនបាទទស្សនាបាទនៅកន្លែងគាត់នេះគឺចិញ្ចឹមច្រើនមែនទែនមានជ្រូកមានមាន់មានទាបាទហើយនេះគឺជាជ្រុងទ្រូករបស់គាត់ហើយខាងក្រោយនេះគឺគាត់បានមានស្រះមានអីមួយខ្ញុំដើរមកក្រោយផ្ទះគាត់ក៏ឃើញថាល្អគឺក៏ចង់ថតចែករំលែកទៅដល់បងឲ្យបងប្អូនបានទស្សនាបាទនៅខាងក្រោយនេះគឺមានច្បារនេះមកខាងនោះគឺមានច្បារដំណាំគឺដំណាំរបស់គាត់គឺមានមានសណ្ដែកមានដំណាំអីច្រើនមុខដែរមានដំឡូងមានតកួនបាទឃើញថាល្អខ្លាំងមែនទែនហើយជាការងារចឹងចឹងគឺក៏ការងារដែលខ្ញុំស្រឡាញ់មួយដែរបាទខ្ញុំសង្ឃឹមថាថ្ងៃអនាគតខ្ញុំនឹងធ្វើដូចគាត់អញ្ចឹងបាទមានកន្លែងជាមន់ជាមទាជាមជ្រូកសត្វសម្អាតពេលដែលយើងចាស់ទៅបាទហើយនេះសិតជាពូជមិនខ្មៅបងប្អូនល្អល្អមែនទែនបាទហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងទេសម្រាប់ចែករំលែកជូនបងប្អូនបានទស្សនាបាទសូមអរគុណសូមជម្រាបលាបាទ។